ភាពនានានៃតំបន់អរ៉ែងរបស់សកម្មជនការពារព្រៃឈើដ៏សកម្មមួយរូបបច្ចុប្បន្នតំបន់អរ៉ែងនៅក្នុងខេត្តកោះកុងកំពុងរងការគំរាមកំហែងពីគម្រោងសាងសង់ទំនប់វារីអគ្គិសនីសកម្មជនការពារព្រៃឈើម្នាក់នេះបានចូលអានេះអត់ទាន់ទុំទេនេះទុំអស់ខ្លាំងហើយនេះបាទហើយនឹងណ៎ទុំមែនទេធ្វើស្អីខ្ញុំហ្នឹងប្រើគីមីរួមសកម្មភាពយ៉ាងច្រើនដើម្បីប្រឆាំងនិងទប់ស្កាត់មិនឲ្យមានទំនប់វារីអគ្គិសនីកើតមាននៅក្នុងតំបន់អរ៉ែងនេះអានឹងយើងចង់អំពាវនាវដល់ក្រុមហ៊ុនស៊ីណូហៃដ្រូដែលមានគម្រោងសាងសង់វារីអគ្គិសនីនៅតំបន់អរ៉ែងលុបចោលគម្រោងវារីអគ្គិសនីនៅអរ៉ែងដោយសារតម្រៃវាស្រែនឹងមិនដែរហើយទៅមិនដល់អត់បទៅនេះដែរងាប់នេះដែរហើយឡើងងាប់ងាប់នេះដែរខ្ញុំណាទេព្រឹកគិសនីពីកប៊ីមកយយណោះអត់ទៅទេអត់ទៅហាន់ដៃបងអត់ទៅមកចិត្តជិនទេគេយកទៅណោះខ្ញុំអត់ទៅទេខ្ញុំទុកចិត្តងាប់នេះហើយទុកចិត្តងាប់នឹងវិញហ្មងអាហ្នឹងបើបិទទំនប់ទឹកឡើងលិចវាស្រែទាំងអស់អញ្ចឹងទឹកលឹងក៏លិចដែរប៉ុន្តែខ្ញុំអត់ទៅនេះទេណាអត់ទៅអ៊ំទុកចិត្តនៅនឹងហ្មងទុកចិត្តនៅនេះដែរចឹងមួយយាយមួយតាខ្ញុំមិននៅនេះណោះខ្ញុំនៅនេះហើយចឹងនេះគឺជាពាក្យសម្ដីរបស់អ៊ំស្រីឈ្មោះហៀបដែលជាប្រជាពលរដ្ឋនៅភូមិសំរោងភូមិរងឃុំបលាយស្រុកថ្មបានខេត្តកោះកុងដែលទទួលគម្រាមកំហែងដ៏ធ្ងន់ធ្ងរដោយសារមានគម្រោងដែលថាខ្ញុំទៅទេខ្ញុំងាប់នេះហើយអត់ទៅទេចឹងអ៊ំមកពេលចាក់ទៅនឹងរឿងវិរិយគិសនីអ៊ំគិតយ៉ាងម៉េចដែរអាលូតាក់តងវិរិយគិសនីខ្ញុំគិតឃើញថាអាលូខ្លួនតែរិចាអាលូកម្លាំងអត់មូលហេតុយ៉ាងខ្ញុំគិតឃើញថាខ្ញុំអត់ទេអត់ទៅទឹកឌីឌីងដែរថាបើកបាញ់ចូលបាញ់ទៅថាដែរមិនចឹងខ្ញុំហេតុអីខ្ញុំមូលហេតុខ្ញុំធ្វើតាមនេះឡើងកម្លាំងដោយគុំទៅចូលទីដែរពួកឥឡូវក្រុមហ៊ុន China Cambodia ក្រុមហ៊ុនរបស់ចិនហ្នឹងគេមានគម្រោងដាក់ប្រជាជននៅណាវិញណាមានប្រជាជនដាក់កណោដាក់វាធំហ្នឹងវាធំហើយហ្នឹងវាធំដូចដែរវាធំនោះពីធំចេះខ្ញុំអត់ត្រល់ផងណោថាបើវាធំជំដងវាធំខ្ញុំតាមពិនិត្យវិទ្យាការថាបើចំណែកខាងព្រំក៏យ៉ាប់ហើយយកយកចិនយកដូចជាយកបាញ់ចូលហ្នឹងថាដែរមិនចឹងមិនយ៉ាងម៉េចវាយកអត់បាយស៊ីទូស្រ័យអត់បានទេទូស្រ័យអត់បានទេបានស្រែណាមកចុះហើយបានទូស្រ័យអត់បានធ្វើមិនបានមានភ្លឺណាមកមានបឹងណាមកតែព្រៃចឹងការសម្រេចរបស់តាគឺអត់ចាក់ចេញហើយចិត្តងាប់នេះហ៎អត់ទៅណាទេតែយាយសុកចិត្តងាប់ចិត្តស្លាប់នេះណាទេងាប់នៅក្នុងស្រុកក្នុងស្រែនេះទៅយើងបានជួបជាមួយនឹងយាយតាពីរនាក់នៅផ្ទះខាងនោះហើយនឹងគេប្រាប់យើងថាបន្តិចយោបល់របស់គេគឺអត់ព្រមចាក់ចេញពីតំបន់ហ្នឹងទោះបីជាលិចដោយសារវិរិយគិសនីគេសុខចិត្តស្លាប់នៅកន្លែងហ្នឹងតែប៉ុតខ្ញុំជួបប្រជាពលរដ្ឋច្រើនមែនតើដែលមានមតិយោបល់ដូចគេដែរហើយនឹងគេគិតថាទោះបីជាមានវិរិយគិសនីកើតឡើងមែនក៏គេសុខចិត្តស្លាប់នៅកន្លែងហ្នឹងគេអត់ព្រមចាក់ចេញទេប៉ុន្តែមកជាតិអើយបងកាខ្ញុំហើយនៅឡាយមកឡាយអត់ដៃឆែណាបានយក